បាទសូមជម្រាបសួរដល់អ្នកសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយចេញពីកម្មវិធី Crypto Tab Browser បាទកម្មវិធី Crypto Tab Browser គឺជាប្រភេទ Browser មួយដែលបងប្អូនអាចប្រប្រាស់វាដូចទៅនឹង Browser Chrome បាទដូចទៅនឹង Browser Firefox ជាដើម បាទអញ្ចឹងគឺ browser ទាំងអស់នេះគឺបងប្អូនអាចប្រាប់ប្រាស់វាបានបាទដោយ search មើលលើ YouTube បាទ Facebook search រកមើលឯកសារផ្សេងៗគឺបានទាំងអស់ដោយតែនៅ browser ដែលបងប្អូនប្រើប្រាស់រាល់ថ្ងៃអញ្ចឹងអឺការប្រើប្រាស់ browser នៅក្នុង crypto tip គឺវាមានប្រយោជន៍សម្រាប់បងប្អូនកាលណាបងប្អូនប្រើប្រាស់ច្រើនលើវាបាទដូចជាមើល YouTube បាទនៅក្នុង browser crypto tab នេះគឺបងប្អូនមើលកាន់តែច្រើនគឺវា mining លុយបាទវា mining លុយ Bitcoin ឲ្យយើងបាទដែលលុយ Bitcoin នេះគឺជាប្រភេទលុយដែលថ្លៃជាងគេបាទលុយដែលថ្លៃជាងគេហើយមករយៈចុងក្រោយនេះលុយ Bitcoin បាទគ្រាន់តែមួយ Bitcoin គឺស្មើនឹងទឹកប្រាក់ប្រ50000ដុល្លារជាងអញ្ចឹងលុយ Bitcoin ឥឡូវគឺឡើងខ្លាំងមែនទែនហើយ Mining, uh, practice, uh, crypto tab browser ក៏កំពុងតែ mining លុយ bitcoin ឲ្យយើងជារៀងរាល់ថ្ងៃបាទគ្រប់ពេលវេលាគ្រប់វិនាទីឲ្យតែបងប្អូនប្រើប្រាស់នៅលើ browser មួយនេះបាទ browser crypto tab មួយនេះអញ្ចឹងចំពោះបងប្អូនដែលចង់រកលុយឬក៏ចង់បង្កើតករណីមួយដោយប្រើប្រាស់ crypto tab browser មួយនេះបងប្អូនក៏អាចចូលមើលវីដេអូដែលធ្លាប់នៅក្នុងឆាណែលរបស់ខ្ញុំ បាទដែលមានឈ្មោះថា SMS Earning App ហើយចំពោះបងប្អូនដែលមិនទាន់បាន Subscribe នៅ Channel មួយនេះបាទបងប្អូនអាចជួយចុច Subscribe មួយទៅបាទហើយពេលដែលបងប្អូនចុច Subscribe ចុចរូបកណ្ដឹងនោះបងប្អូននឹងទទួលបាននៅវីដេអូថ្មីៗបន្តពី Channel របស់ខ្ញុំផងដែរបាទអញ្ចឹងចំពោះវីដេអូដែលខ្ញុំបានធ្វើបាទពាក់ព័ន្ធទៅនឹង Crypto Tab Browser គឺខ្ញុំបាទនេះ គឺវ uh, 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 ីដេអូមួយនេះហើយមួយទៀតគឺកាបូបលុយគឺកាបូបលុយខ្វាញ់បេះគឺជាប្រភេទកាបូបលុយមួយដែលយើងអាចផ្ទុកលុយ Bitcoin របស់យើងបានបាទអញ្ចឹងគឺខ្ញុំប្រើប្រាស់កាបូបលុយខ្វាញ់បេះដើម្បីយកលុយ Bitcoin នៅក្នុង Crypto Tab Browser បាទយកមកដាក់នៅខាងក្នុងបាទកាបូបលុយខ្វាញ់បេះរបស់យើងបាទអញ្ចឹងសូមឲ្យខាត់ពេលយូរបាទឥឡូវយើងឈានចូលទៅដល់បាទ ទី1គឺខ្ញុំចង់បង្ហាញបងប្អូនអំពី Crypto Tab Browser អញ្ចឹងយើងចូលមកកាន់នៅ Crypto Tab Browser ពេលដែលបងប្អូនចូលមកដល់បាទគឺបងប្អូនត្រូវចុចអក្សរ C នៅផ្នែកខាងឆ្វេងបន្ទាប់មកបងប្អូនត្រូវចុចនៅត្រង់កន្លែងនេះដើម្បីឲ្យយើងអាចមើលថាតើវា mining Bitcoin ឲ្យយើងได้អត់អញ្ចឹងបើសិនជាឧបមាថាបងប្អូនអាចឃើញថានៅត្រង់កន្លែងនេះគឺវាអត់អត់ដូចខ្ញុំអញ្ចឹងណា គឺបងប្អូនចុចវាតិចទៅបាទបងប្អូនចុចវាតិចទៅបាទឲ្យវាឃើញនេះអារូបខ្យល់ភុះអញ្ចឹងហ្នឹងបាទឲ្យវារត់ភចូលចេញខ្យល់ភុះអញ្ចឹងទៅហើយអាចំនួនតួលេខនេះគឺវានឹងលោតចុះឡើងចុះឡើងអញ្ចឹងរហូតបាទអញ្ចឹងនៅពេលដែលវាលោតដើរអញ្ចឹងគឺមានន័យថាវាកំពុងតែ mining លុយ Bitcoin របស់យើងហ្នឹងហើយបាទវាកំពុងតែ mining លុយ Bitcoin របស់យើង អញ្ចឹងក្រោយពី view mining ហើយអញ្ចឹងបងប្អូនប្រើប្រាស់អីក៏បានដែរឧទាហរណ៍ថាអញ្ចេះឧទាហរណ៍ថាបងប្អូនចុចសញ្ញាបូកនឹងមកបងប្អូនចង់ search រកមើលឯកសារឬក៏បងប្អូនចង់មើល YouTube នៅលើ browser មួយហ្នឹងអញ្ចឹងបើសិនជាបងប្អូនចង់មើល YouTube បងប្អូនគ្រាន់តែវាយ youtube.com យឹងទៅបាទហើយបងប្អូននឹងចុច search បាទបងប្អូននឹងចុចសញ្ញាព្រួញនៅត្រង់កន្លែងនេះណាបងប្អូនចុចសញ្ញាព្រួញហ្នឹងទៅបាទគឺវានឹង search ឲ្យយើង បាទជាលក្ខណៈ YouTube អញ្ចឹងបងប្អូនមើលបាទបងប្អូនមើលរឿងកដោយមើលអីកដោយហ្នឹងទៅបាទគឺអឺបងប្អូនមើលបដាគ្រីបតូទេប browser ហ្នឹងគឺវា mining ជាលុយ Bitcoin ឲ្យយើងបដាបាទគឺបែបហ្នឹងអញ្ចឹងគឺវាពិតជាល្អមែនទែនបាទវាពិតជាល្អមែនទែនយើងប្រើប្រាស់ browser ហ្នឹងយើងបានចំនួនពីវាបានតាមទីផង បងប្អូនបងប្អូនប្រើប្រាស់នៅលើ Google ជ្រុំបាទគឺបងប្អូនមិនទទួលបាននៅប្រាក់ចំនួនត្រឡប់មកវិញទេបាទអញ្ចឹងខ្ញុំសូមមិនមើលវីដេអូបង្ហាញបងប្អូនទេបាទពីការមើល YouTube បាទទីក្នុងនឹងឥឡូវខ្ញុំសូមមកចូលមកដល់ត្រង់នេះសារថ្មីបាទអូខេឥឡូវនេះគឺបាទដូចជានិយាយរៀបរាប់ច្រើនដែរហើយ ហើយចំពោះ link download កម្មវិធីហ្នឹងឬក៏ link ចោះឈ្មោះបងប្អូនអាចចុចនៅលើនៅខាងក្រោមវីដេអូរបស់ខ្ញុំទៅគឺខ្ញុំនឹងដាក់នៅកន្លែង description ណាបាទបងប្អូនចុចនៅខាងក្រោមហ្នឹងទៅបងប្អូននឹងឃើញហើយបាទគឺនឹងឃើញ link មួយដែលខ្ញុំបានដាក់ឲ្យបងប្អូនដើម្បីឲ្យបងប្អូនចុចលើ link ហ្នឹងទៅដើម្បីបាទចោះឈ្មោះរកលុយជាមួយនឹង crypto tab browser អញ្ចឹងឥឡូវបាទកុំអោយខាតពេលយូរបាទគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយតែម្ដងបាទនៅត្រង់កន្លែងនេះគឺជាកន្លែងដែលបងប្អូនត្រូវដកលុយបាទពី Crypto Tab Browser ហ្នឹងហើយបាទអញ្ចឹងបងប្អូនគ្រាន់តែចុចនៅត្រង់កន្លែងហ្នឹងមកបាទគឺមកដល់ត្រង់កន្លែងនេះបងប្អូនត្រូវចុចពាក្យថា OK I got it បាទ OK I got it បងប្អូនចុចនៅត្រង់កន្លែងហ្នឹងតើបាទបន្ទាប់មកមកដល់ត្រង់កន្លែងនេះគឺបងប្អូននឹងឃើញពាក្យថា Add new address បាទ add new address បាទហើយបងប្អូនមើលខាងលើគឺ Bitcoin address បាទ Bitcoin address ហើយបន្ទាប់មកទៀតគឺ payment amount បាទចំនួនទឹកប្រាក់ដែលយើងចង់ធ្វើការដកបាទអញ្ចឹងបាទឥឡូវគឺខ្ញុំសូមបង្ហាញបងប្អូនបន្តិចពីរបៀបក្នុងការទៅយកអានេះណាទៅយកអាអាអាលែង Bitcoin address ហ្នឹងដែលយើងយកចេញពីកាបូបលុយខ ्वा ញបាទ ចឹងខ្ញុំសូមចូលទៅតាមខ្វាញ់បេះបាទខ្ញុំចូលទៅតាមខ្វាញ់បេះបន្ទាប់មកគឺបងប្អូនបាទត្រង់កន្លែងនេះខ្ញុំវាយលេខ code សិនបាទចាំមកដល់ត្រង់កន្លែងនេះបាទបងប្អូនប្រកាសជិះឃើញពាក្យថា fan account ហើយចំពោះបងប្អូនដែលចង់បង្កើតអា កាបូបលុយខ្វាញ់បេះនឹងបងប្អូនក៏អាចមើលនៅក្នុងឆាណែលរបស់ខ្ញុំនឹងដែរទៅបាទពួកខ្ញុំបានធ្វើការបង្ហាញដល់បងប្អូនរួចហើយបាទអញ្ចឹងបងប្អូនចុច fan account ហ្នឹងទៅបាទអញ្ចឹងបន្តមកបងប្អូននឹងឃើញអបាទនេះគឺមានពាក្យថា wallet address ហើយបងប្អូនត្រូវមើលរូបនេះផងបាទគឺគេដាក់ថា BTC wallet បាទ BTC wallet គឺជាប្រភេទបាទកាបូបលុយ Bitcoin បាទអញ្ចឹងបងប្អូននេះ copy address នេះមកនេះ copy ត្រង់កន្លែងនេះមកយើង copy លឺវាមកបាទអញ្ចឹងបន្ទាប់មកបងប្អូន copy រួចហើយបាទបងប្អូន copy រួចហើយបាទបងប្អូនចូលទៅកាន់ cryptotape browser របស់បងប្អូនថាថ្មីទៅអញ្ចឹងមកដល់ត្រង់កន្លែងនេះបាទមកដល់ត្រង់កន្លែងនេះបងប្អូនយកបងប្អូនចុចចាំមកយកប្រៀបដៃសកត់លឺវាជាប់ឲ្យចេញពាក្យថាផាសបាទអញ្ចឹងបងប្អូនចុចពាក្យថាផាសហ្នឹងទៅបាទគឺវា copy ឲ្យយើងហើយបាទបន្ទាប់មកយើងសរសេរចំនួនទឹកប្រាក់ដែលយើងចង់ បាទធ្វើការដកណាចំនួនតប្រាក់ដែលយើងចង់ធ្វើការដកអញ្ចឹងនេះបងប្អូនឃើញនេះគឺ maximum ណានេះ maximum គឺ0.000 15 987អញ្ចឹងខ្ញុំសរសេរយកមកបាទគឺ0.000 15បាទ15 987បាទបន្ទាប់មកទៀត បាទបន្តមកទៀតបាទក្រោយពីបងប្អូនបានសេរួចរាល់អស់ហើយបាទបងប្អូនមើលនៅខាងក្រោមបាទបងប្អូនមើលនៅខាងក្រោមគឺបងប្អូននឹងឃើញ I am bot I am not a robot ណាត្រង់នេះបងប្អូនចុចគ្រីសនៅត្រង់កន្លែងនេះមួយទៀតអញ្ចឹងណាបាទអូខេអូខេអញ្ចឹងបន្តមកបងប្អូនគ្រីសវាបាទបងប្អូនគ្រីសវាអញ្ចឹងមកនេះណាគ្រីសដូចខ្ញុំអញ្ចឹងមក ហើយបន្តមកបងប្អូនត្រូវចុចពាក្យថា withdraw បាទបងប្អូនត្រូវចុចពាក្យថា withdraw អញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងនេះទៅបាទហើយបន្តមកនេះគឺបងប្អូនត្រូវមើលបាទត្រង់កន្លែងនេះគឺគេឲ្យយើង confirm withdrawal បាទអញ្ចឹងដើម្បីធ្វើការ confirm ការដកលុយនេះបាទគឺតម្រូវឲ្យបងប្អូនចូលទៅកាន់អ៊ីមែលផ្ទាល់របស់បងប្អូនបាទដើម្បីធ្វើការ confirm បាននៅការដកលុយមួយនេះបាទអញ្ចឹង បងប្អ uh, uh, ូនត្រ er, ូវចូលទៅកាន់អ៊ីមែលរបស់បងប្អូនដែលមានរូបឡូโกបែបនេះបាទនេះណារូបឡូโกបែបនេះណាអញ្ចឹងបងប្អូនចុចនៅលើវានឹងមកបាទចុចនៅលើវានឹងមកបាទហើយបងប្អូននឹងឃើញហើយបាទគឺ Crypto Tape Tim Withdrawal Confirmation បាទអញ្ចឹងបងប្អូនទៅចុចលើវានឹងមកបាទចុចលើវាបាទហើយបន្តមកបងប្អូនយករាមដៃបងប្អូនអោចចុះក្រោមតិចទៅបាទអោចចុះក្រោម បងប្អូននៅឃើញនៅប៊ូតុងមួយគឺមានពាក្យថា confirm withdrawal បាទ confirm withdrawal បាទអញ្ចឹងបងប្អូននៅចុចនៅត្រង់កន្លែងនឹងដើម្បីធ្វើការ confirm ណាបាទបងប្អូនចុចនៅត្រង់កន្លែងនឹងទៅបាទហើយបន្ទាប់មកនេះគឺគេដាក់ថា withdrawal confirm បាទមានន័យថាយើងបានធ្វើការ confirm ពីការដកលុយនឹងហើយអញ្ចឹងបងប្អូននៅចុច okay បាទបងប្អូននៅចុច okay ឬវាមកបាទចុច okay បាទហើយអញ្ចឹងលុយគឺនេះបងប្អូនរងចាំទៅគឺ បាទរងចាំលុយនឹងវានឹងធ្លាក់ចោលទៅតាមក្បពលុយរបស់យើងក្នុងរយៈពេលមួយថ្ងៃពីរថ្ងៃហ្នឹងទៅនេះកន្លែងនេះគឺវាបញ្ជាក់ដែរគេថា we will make the payment of BTC soon uh, it usually បាទ usually take uh, within one business day បាទមានន័យថាគេនឹងផ្ញើលុយចូលទៅតាមក្បពលុយរបស់យើងចន្លោះពេលមួយថ្ងៃបាទឬក៏អាចលើសហ្នឹងព្រោះថា ក៏ឡងពេលវេលានៅសក់ខ្មែរយើងហើយនឹងនៅបត់ទេគឺវាខុសគ្នាតិចតួចឹងណាបាទបាទអញ្ចឹងឲ្យខ្ញុំសូមចូលទៅកាន់ Cryptotape Browser វិញបាទចូលទៅកាន់ Cryptotape Browser ហើយនេះគឺដោយសារតែយើងធ្វើការដកនេះគឺវាអត់តាន់នេះឲ្យយើងទេបាទគឺវាអត់តាន់ដកទុននៃនេះចេញពីកម្មវិធីរបស់យើងទេបាទរងចាំដល់វា ផ្ញើតនន័យនឹងផ្ញើលុយរបស់យើងនឹងចូលទៅកាន់កបបលុយខ وئ ញបេះរបស់យើងបាទគឺវានឹងកាត់បាទវានឹងកាត់ទៅតាមនឹងណាវានឹងកាត់ទៅតាមនឹងហើយនេះដោយសារតែយើងបានទៅប្រើប្រាស់លឺវាទៅហើយវាក៏ minding ឲ្យយើងអញ្ចឹងចំនួនតនន័យវាជិតតែលូតលូតហោហាយអញ្ចឹងណាបាទឥឡូវនេះគឺឡើងបានប្រហែលជា9ដុល្លារដែរហើយ9ដុល្លារដែរពីកម្មវិធីនឹងអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចដែរថា នៅពេលដែលលុយនេះបានធ្លាក់ចូលទៅទីកណ្ដាលបាទកបបលុយខ្វាច់បេះរបស់ខ្ញុំគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនម្ដងទៀតបាទដើម្បីឲ្យបងប្អូនយល់ដើម្បីឲ្យបងប្អូនច្បាស់លាស់ថាកម្មវិធីនេះយើងដកលុយបានបិទប្រកាសអីហ្នឹងទៅបាទអញ្ចឹងខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនក្រោយៗតទៅទៀតបាទដើម្បីឲ្យបងប្អូនបានដឹងថាអូកម្មវិធីហ្នឹងដកបានបិទប្រកាសកម្មវិធីនោះដកអត់បានអីហ្នឹងទៅ ហើយបើមិនជាខ្ញុំអត់បានធ្វើវីដេអូចេញទៅទេអាចនឹងកម្មវិធីនឹងដកលុយអត់បានអីហ្នឹងតែបើមិនជាខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនពីវិក័យប័ត្របាទគឺមានន័យថាកម្មវិធីនេះដកលុយបានពិតប្រាកដ100%បាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុនេះបាទយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ